អូនកុមារមីមីបាទទៅកាន់ស្រុកកំណើតកំភ្លេចបាទជាមួយនឹងទឹកជាកម្មមាសដល់កំប៉ោងថ្មីបាទជាវយកទៅជូនបាទឪពុកម្ដាយឪពុកម្ដាយចាស់ចាស់គាត់ទទួលទាននោះធ្វើឲ្យកំឡុងខ្លាំងក្លាបាទហើយក៏អរគុណចំពោះត្រីខសញ្ញាមកុដបាទគឺជាជំនឿថ្មីសម្រាប់មេផ្ទះគ្រប់រូបត្រីខសញ្ញាមកុដមានរសជាតិឈ្ងុយឆ្ងាញ់លើគេបាទឥឡូវនេះបាទយើងឃើញហើយការប្រកួតបានឈានចូលមកដល់បាទដូច្នេះសូមបន្តទស្សនា បាទទឹកទី1បាទនៃការជួបគ្នានៅក្នុងតំណែងគូអន្តរជាតិទី2ដែលជាគូទី4ហើយក៏ជាគូចុងក្រោយខ្ញុំចម្រើនគឺហៅថាជាកីឡាកររហស្សនាមបាទកីឡាករបាទចងសក់អំបៅជំពង់ធ្ងន់កែឆេះបាទក៏ដាប់ដៃពីគ្នាមិនមែននេះបាទអ្នកមេម៉ាប់បានបាទមេសិកសួរថាតើ បាទកីឡាករកម្ពុជាយើងត្រូវវាយអន្តរជាតិហ្នឹងកីឡាកររូបណាបាទអ៊ុំចម្រើននេះហើយអ្នកមីងបាទចងសក់កប៉ោយឃើញហើយសង្ហាជាងគេនៅម្ដុំម្ដីបាទភូមិតលៃហ្នឹងបាទបងប្អូននៅខាងតលៃនៅណាក៏ស្គាល់ដែរបាទប្រុសសង្ហាអ៊ុំចម្រើនសក់ចងកប៉ោយផ្លៃគេបាទមិនបាទចំណាំទេបាទកូនសិស្សរបស់លោកម៉ាក់សខុនបាទដែលជាកូនបង្ការរបស់បាទលោកអ៊ឺម៉ាក់យើងញើម៉ាក់ បាទញ៉ាជូនញ៉ាប់ដៃនឹងលឹកជូនដល់បាទលោកអ៊ឺញ៉ៅម៉ាក់ផងបាទលោកអ៊ឺមានវ័យកាន់តែចាស់ទៅហើយក៏ប៉ុន្តែស្រឡាញ់បាទឃើញថាបដោះផ្ដាល់កូនកូនជំនាន់ក្រោយនឹងបានច្រើនបាទផ្នែកផ្ដាល់ហ្នឹងគាត់ជើងក្រោមទួនទួនគាត់នឹងប្រាប់ថាអ៊ុំចម្រើនកុំទាត់គេហើយឈឺជើងខ្លួនឯងណាបាទមកស្មងទួនទួនមើលអីយយអីយយសងមកវិញ ចាប់ដើមសັບជើងក្រោមហើយបាទឃើញថាទាត់ទួនទួនមកលើកីឡាកររយឡានហើយនេះកែងឆ្វេងអូយយកមុខរបស់កីឡាកររយឡានដូចជាផ្ទាំងស៊ីបបាទក្នុងការប្រកែងវាយបដូរហើយបាទជើងឥឡូវធ្វើជាបើកសាក់សម្រាប់ទាត់ញ៉ាននៅតែព្យាយាមបើប្រើជើងរបស់គេបាទទាត់ទៅលើអាយ៉ាសសមកជើងឆ្វេងវិញសម្រាប់ដៃឆ្វេងសម្រាប់ប្រូកែងបាត់មួយ បាទប្រដូកែងហើយក៏មកឃើញថាមកកែងទៅកែងមកដាច់ការរួចកណ្ដឹងគេហៅគួយធៀមឬក៏ហៅថាកន្លែងអ្នកឯងជើងសក់ហ្នឹងណាយកមកជើងបាទនេះគឺការជួប ទឹកទីពីរហើយបាទដល់ពេលបាទបទួនពេរនឹកថាមឃើញបាទអាយយអាយយអត់អីទេលោកជួយម្ដាយថែមម្ដាយទៀតអ៊ុំចម្រើនដល់ជុំដល់ដេករ៉ូបូតបាទរ៉ូបូតស្រោមជើងស្រោមការពារបាទកលៈឬសលាក់ជើងមិនមែនពាក់ឲ្យសង្ហាទេបាទហើយក៏មិនមែនស្រោមជើងសម្រាប់យើងពាក់នៅក្នុងស្បែកជើងដែរបាទគឺជាស្រោមការពារសលាក់ជើង បាទគេហៅថាជួយប៉ុន្តែជួយមិនបានច្រើនទេតិចជួយវាយសើចជុំឆ្វេងរបស់អូយលោកស្រាមម្ដាយទៅវិញបាទហៅឆ្វេងថែមក៏មិនដែរប៉ះនឹងកណ្ដាប់ដៃស្រាមរបស់បាទរយឡានកណ្ដាប់ដៃឆ្វេងស្រាមរបស់អ៊ុំចម្រើនចម្រើននៅទីណាកាស់រយឡានទុកជុំស្រាមទុកឆ្វេងជុំស្រាមឆ្វេងជុំសងវិញលោកហៅឲ្យជុំស្រាមរយឡានបាទត្រូវបានលោកអាញ្ញាដាល់បាទលោកញែកថ្មៃ ញ៉ាងដាល់ទៅលើសង្វៀនបាទគឺលោកជឹមសកុំហើយដល់ប្រុសសង្ហាជឹមសកុំបាទវ័យកាន់តែច្រើនប៉ុន្តែគាត់និយាយពីអាយុកាន់តែច្រើនវ័យកាន់តែក្មេងគាត់ក្រោមមកស្មងកណ្ដាប់ដៃឆ្វេងស្រាប់បដូរចូលក្រោមមុខរបស់រយឡានតែម្ដងទៅឆ្វេងជុំបាទគាត់ឆ្វេងបាទជុំទៅជាមួយរយឡានគាត់ក្រោមមកជើងសងវិញអ៊ុំចម្រើន ជូនបងប្អូនជូនរួមជាតិទាំងអស់ដែលកំពុងតាមដានទស្សនាតាមរយៈនៃការផ្សាយផ្ទាល់ហើយជាពិសេសគឺថាផ្ញើជូនដល់ពុកម៉ែបងប្អូនដែលកំពុងតាមដានស្ដាប់តាមរលកវិទ្យុអាស៊ីអាគ្នេយ៍ FM 106.5 MHz ក៏កំពុងស្មងយកហើយអធិស្ស្រ័យរាល់កំហុសឆ្គងបាទសំឡេងបាទមិនអំណោយផលក្តីបាទសូមចាំតែទៅនោះបាទអូប្រមាណជើងជូនរបស់កីឡាករអ៊ុំចម្រើន
បាទពុតលឺជើងក្រោមរបស់រយឡានក៏ប៉ុន្តែរយឡានទៅហៅតែជើងរបស់គេល្អគេស្វាមនឹងបាល់សាក់បាទអរមកទាត់ប៉ុន្តែអត់ប្រជ័យឈឺបាទអ្នកល្មមល្មមទៅបាទហើយបាទជើងដោយអ៊ុនយារ៉ាន់ក៏ប្រូមកម្លាំងហើយចៃជួយពុកស្ដាំចូល ហើយក៏ជាជាតិថែមមួយជុំទៀតលើកពួនគុំជួយក្រាប់តៃជួយក្រាប់របស់កឡាករបាទអ៊ុំចម្រើនបាទនេះគឺការជួយគ្នារំទឹកទី3ហើយអូជុំជួយប្រូក្រាប់តៃស្នាមធាក់ស្នាមមួយជើងបាទសងទៅវិញលោកជួយស្នាមទៅលើផ្ទៃមុខបោះជួយក្រាប់ស្នាមសងកែស្នាមពុកទៅលើមុខរបស់រយឡានរយឡានធាក់មួយជើងទៅវិញលោកដងខ្លួនថែមមួយជើងទៀតសងមួយជើងទៅវិញចាប់ត្រជើងបាទហើយក៏អូយមួយដៃ ចូលទៅកើបកណ្ដាប់ដៃបៃបៃគ្រប់ទីដៃជួនបោះជុំជួយក្នុងសងវិញណាជុំជៀបក្រោយលោកយ៉ាងដាល់ជុំទៅកំប៉ារុញអឹបបាទតែនឹងខ្សែរិញហើយក៏លោកបាញ់ញែកបំផៃមកកណ្ដាប់ទៅកាវៀនអីគឺជាការជួយគ្រឿងទឹកទី3ហើយពេលវេលានៃការប្រកួតអស់ជាមួយនាទីដែរហើយរយឡានធាក់ចម្រើនគុំជៀបអោចជុំគុំ5រយឡាន ជុំគុំឆ្វេងជុំគុំក្រាំសងរុញអាប់រុញអាប់លោកយ៉ាងដាល់លូកជើងច្រោះបាទអ្នកទី2នឹងស្កាត់ពីមុខញ៉ៃក្បែររុញអាចចង់ចេញទេរយឡានបាទចូលមកដល់ដើមជួយក្រាំរួចឲ្យយោសុំឆ្វេងមកដៃវិញធាក់ថែមទៅហើយអីយោចែកក្រាំរបស់អីយោសងណែកែឆ្វេងរបស់អ៊ុនរ៉ានក្រាំមកដៃទៀតជុំគុំឆ្វេងប្រូក្រាំដៃមកវិញ เดี๋ยวตามกาปราจกงบ้านปีจกงตะลึกอุ้มกระดานเนี่ยมาเจิงมาเอาจําราญโจลบ่ได้จําราญนะตึกจิ้มตาโจลโอ้ยมวยได้ตามโจลปิ้งมุกแต่ม่องกระดาลมุกปลึบมุกโอ้โหจกงสนามจกงซองไปชายมาจกงเนี่ยโลกอย่างกระดาลบ่าลูกบ่าบ่ไปเตียดให้เนี่ยมาเจิงยกไตตรอบรงเตียจึงล้างกระปั๊ะจอลบ่าช่วยสนามตะลึกเต็มมุก บกจกงมาเอาไก่ช่วยไก่ตามปุ๊กไก่มวยซองไปโอ้โหล่ะนะอ่าอดมาเด้จ๊ะไก่ตะมาเอามาล้อนะบ่ตาอุ้มกระดาบ่ตารอยล้านล้านแทะมายืนโจกระดาดาตรุงเอาช่วยตุกช่วยมาได้ตะไว้ลูกช่วยมาได้ไปไก่ช่วยเลือกเต็มมุกระบอกอุ้มกระดาโตกระดาบได้ช่วยตามลูกสนามปุ๊กไก่ตามไปซองตุกกงสนามระบอกรอยล้านแต่ยังกระดารึงบาดอัพพี่กราวเจรายคือเอาเนี่ยตะปีนี้บาดกระดา ยังน้าบังบอลคูนออกมานะฮะเอาตามบังบอลยังน้าไปมาโดนปุ๊บปุ๊บเนี่ยโอ้ชาติจำไม่หายอะไรไปเบี้ยเปิดกำลังบาดคาร์มาวินเนี่ยต่อสู้ดอจ้าอะไรที่กุศลตะกี้บุญดำรอมาปลุกจับเป้ไปเรียกโจมาดอลบอกจุดเป้โดนกระนำไตช่วยกระนำไตบอลจุดกระนำบอสกระนำจุดกระนำส่งกระนำเรียกลุ้นจุดกระนำกระนำส่งตัวไปไอ้พวกจุดกระนำเทียดรอยล้าน บ้านลูกอาญาคณะลงใหญ่ไปขอบคุณทุกท่านต่อที่สตันต่อโดยที่ขอบคุณต่อกำลังเป็นต่อกำลังผู้สัญญาการชุดที่ต่อโดยกำลังใจไก่เมาแบบมันไม่ได้ไก่ช่วยใช้ตัดใจน้ำช่วยน้ำเด็ดลูกน้ำตกไก่น้ำป้อนตัวน้ำมือซองตัวไปแต่เอาไปกระไรอัดมาเนี่ยนะผมไปให้ยืนด้วยเท้าข้ามไปเต้นมาตาไว้ในตรงตะกี้ปูนนี้บ้านคุณช่วยบอกไอ้ร้อยไก่ช่วยคุณไก่ซองลึกจนตุลร้อยร้อยล้านช่วยอัดกาเต้บ้านทำแต่ยุ่ยจะกลมลูกอาญาคณะมาก็เงยไป ไก่เนี่ยลุยจุ่มกงช่วยไก่ดูจุ่มกงซองจุ่มกงเดียดรอยลานรอยลานโตจุ่มกงจุ่มสนามแม่จุ่มกงรอยลานไทยจุ่มกงตามตามซองสนามระบายรอยลานเดียดจุ่มกงช่วยเป็นร้องช่วยเดียดอุ้มร้านนั่นก็เรียกซองมาลอยเดียดเฮ้ยมาเจอเดียดลูกช่วยแทนสนามไปสนามดองหุ่นเฮ้ยมาเจอซองอุ้มร้านทอยลูกสนามไหน สกสนามเดียวเราเก็บบอลจะคงโจวิ่งมาแล้วนี่ก็พวกเราจับสมามนะโอ้โอ้โอ้ยมาประ
ទឹកទីប្រាំបាទជិះទឹកផ្លាច់ប្រហត់ហើយអេរោសណាំម្ដាយទៀតបាទស្របពេលដែលបាទរយឡានទៅគុំជួយរយឡានទៅគុំក្រាំកែងរបស់គុំជំរើនមកកែងបេះគុំក្រាំរយឡានរយឡានថែមទៅគុំជុំគុំជួយរបស់គុំជំរើនជុំគុំរយឡានជុំគុំអ៊ុំជំរើនជុំគុំរយឡានចំទឹកទីបាទអរគុណដល់ទឹកជាកម្មាសដល់កំកងថ្មីព្រៃខសញ្ញាមកគាត់បាទរួមជាមួយនឹងស្ប៉ាអេតបាល់ដែងបាទបាល់ទីរយឡានបាទឈ្នះបង្គោលក្រហមអ៊ុំជំរើនដោយពិន្ទុ